อากาศเมียอากาศประนี่คือเชี่ยการละอ้อมวยสำหรับในต่างอ้อคณีสมาคมการตลอดมาชุบคณีจะมวยหนึ่งวีดีโอเฟอร์กาเกลเวฟรีฟรีจูนในต่างอ้อคณีบ้างสมาคมการเวอร์ตลอดมาชุบคณีจะมวยหนึ่งวีดีโอมวยนี่งั้นเองยอมมาใจจูนวีดีโอทำไมจะมวยหนึ่งชาแนลระบบโปร KSC Gaming กอดเฟอร์กาเกลเวคือท่าเกลเวโดยในยอมมาเฟอร์กาวีดีโอมวยจังในต่างอ้อคณีจังตากอดหนึ่งเกลเวสไอเกคลาบ้างโปรKSC Gaming នឹងធ្វើការ giveaway Hero Look ក្បាច់រំអាវស័កហើយនឹងពេជ្រចំនួន 1,000 ពេជ្រ Wow ចំនួន2រង្វាន់ទៀតអ្នកនរគ្នាគឺពេជ្រជា Cup Series មែនតើអ្នកនរគ្នាប្រហែលជាឆ្ងល់ចំកាលមុនធ្លាប់ធ្វើការ giveaway ហើយហេតុអីបាន giveaway ទៀតកាលមុនលក្ខខណ្ឌផ្សេងគាត់យកត្រឹមតែប្រហែលដូចជា2K Subscriber ជាងប៉ុន្តែសម្រាប់វីដេអូថ្ងៃនេះគាត់សុំ 8K subscriber បាទអ្នកនរគ្នាជួយបានអត់បាទហើយគាត់ធ្វើការ giveaway ក្បាច់រំ hero លោកអៅសាក់ហើយនឹងពេជ្រចំនួន 1,000 ពេជ្រអូខេលក្ខខណ្ឌនៃការលេងគឺមិនពិបាកទេគ្រាន់តែចូលមកក្នុងវីដេអូមួយនេះធ្វើការ subscribe channel ផងគាត់ផង like វីដេអូនេះម្នាក់មួយ comment នៅខាងក្រោមវីដេអូដោយដាក់សញ្ញាត្រង់ជ្រូកហើយ comment ជាឈ្មោះ pro KSC gamingអសរធំមក share ទៅ Facebook អ្នកទាំងអស់គ្នាពឹងរួចរាល់ជាការស្រេចបើសិនជាអ្នកទាំងអស់គ្នាអាច share ទៅក្នុងក្រុមមួយទៀតគឺកាន់តែល្អមានភាគរយនៃការឈ្នះច្រើនអូខេឥឡូវយើងមកមើលតើគាត់និយាយស្អីខ្លះនៅក្នុងវីដេអូមួយនេះនេះអ្នកទាំងអស់គ្នាហើយនឹងអាវសាក់អាវសាក់ហើយនឹង style រួមទាំង3ហ្នឹងអ្នកទាំងអស់គ្នាចង់បានមួយណាក៏បានដែរហើយនឹងពេជ្រចំនួន500ពេជ្រអូខេ sorry អ្នកទាំងអស់គ្នាគាត់ធ្វើការ giveaway ពេជ្រចំនួន500ពេជ្រប៉ុន្តែក៏ដាក់នៅក្នុងនេះ no 1000ពេជ្របាទខ្ញុំអត់សូវយល់ដែរអញ្ចឹងយើងនិយាយទៅតាមអ្វីដែលគាត់ប្រាប់បាទ giveaway hero look ក្បាច់រាប់អាវស័កនឹងពេជ្រចំនួន500ពេជ្រចំនួន2រង្វាន់ជូនអ្នកទាំងអស់គ្នាតើមើលទៀតចំនួន4មុខហ្នឹងអ្នកទាំងអស់គ្នាចង់បានមួយណាក៏បានដែរកំទាស់ឆាតព្រះសម្លេងនេះអញ្ញាឆ្នាំមកធ្វើការទាំងអស់គ្នាអូខេចាឥឡូវយើងចូលមកកានលក្ខខណ្ឌរបស់យើងទៅលក្ខខណ្ឌបាទយើងមកស្ដាប់លក្ខខណ្ឌផនកອດម្ដងអឺអ្នកគ្នាគ្រាន់តែចូលទៅ comment នៅក្រោមវីដេអូហ្នឹងហ្នឹងហើយដូចខ្ញុំនិយាយអញ្ចឹង comment ថាក្រោមវីដេអូ Pro KSC Gaming អាសធំហ្នឹងហើយត្រង់ជ្រូក Pro KSC Gaming អាសធំហើយแชร์ទៅ account Facebook แชร์ទៅ Facebook អ្នកទាំងអស់គ្នាហ្នឹងហើយแชร์ទៅ Facebook អ្នកមួយផងបើសិនជាអ្នកគ្នាមានក្រុមជួយแชร์ចូលក្រុមអ្នកមួយផងបើសិនជាអាហ្នឹងខ្ញុំសូមថែមទេតាមពិតអ្នកគ្នាแชร์ចូលទៅ account Facebook បានតែបើអ្នកគ្នាចង់ឲ្យខ្ញុំឆាប់បានក្រុមចំនួននៃការ giveaway របស់ខ្ញុំអ្នកគ្នាគួរតែជួយខ្ញុំបន្តិចទៅហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ជាក់ថាអ្នកទាំងអស់គ្នានេះគឺជាឱកាសមួយសម្រាប់អ្នកទាំងអស់គ្នាទេគ្រាន់តែចូលមកក្នុង channel ផងគាត់សូមបញ្ជាក់ផងថា channel មួយនេះខ្ញុំនឹងដាក់ link នៅក្នុង comment ផងខ្ញុំតែម្ដងអ្នកនរគ្នាគាត់ទៅចូលមើល comment ទៅឃើញនៅលើគេតែម្ដង link ចូលទៅវីដេអូផងគាត់ឬក៏អ្នកនរគ្នាអាចមើលនៅខាងក្រោម description នៃវីដេអូមួយនេះខ្ញុំដាក់ link ខ្ញុំដាក់ឈ្មោះថា Pro KSC Gaming ហើយដាក់សញ្ញាប្រូនគឺដាក់ link សម្រាប់ចុចចូលទៅក្នុង channel ផងគាត់តែម្ដងហ្នឹងហើយហ្នឹងហើយអូខេគឺថាចំនួនកំណត់របស់ខ្ញុំដែលខ្ញុំត្រូវការយកនោះគឺខ្ញុំត្រូវការយកតែ 8,000 subscribe ទេអ្នកទាំងអស់គ្នា 8,000 subscribe ហើយអ្នកខ្ញុំត្រូវការយកតែ 8,000 subscribe ទេហើយចែកជូនចំនួន2អ្នកផាច់តែម្ដងបាទអញ្ចឹងសូមបន្ថែមបន្តិចទៀតបាទជាមួយនឹងការ giveaway ផងគាត់លក្ខខណ្ឌនៃការលេងគឺងាយស្រួលស្រួលជាទីបំផុតគ្រាន់តែអ្នកទាំងអស់គ្នាចូលមកក្នុង channel ផងគាត់តាមរយៈ link ដែលខ្ញុំដាក់នៅក្នុង comment ចូលមកដល់ធ្វើការ subscribe channel ផងគាត់ដាក់សញ្ញារូបកណ្ដឹងចុចសញ្ញា like ម្នាក់មួយផង comment នៅខាងក្រោមដោយដាក់ត្រង់ជ្រុក Pro KSC Gaming អសធំដក clear why អីវាយទៀតទៅបន្តមក share ចូលទៅក្នុង Facebook ផងអ្នកទាំងអស់គ្នាបើអាចជួយ share ទៅក្នុង group page មួយទៀតក៏កាន់តែល្អដែរហ្នឹងហើយនេះគឺជាលក្ខខណ្ឌងាយហើយក៏ជាប្រយោជន៍អ្នកនរអស់គ្នាដែលចង់បានអាវស័កក្បាច់រំ Hero Look ពេជ្រចំនួន500ពេជ្រចំនួន2នាក់ហ្នឹងហើយអញ្ចឹងគឺ M Cup Series Riri
ได้เนี่ยต้องเอาคะแนนรองจำนั่งไอ้ complete โจ้ตัวชนะพันก่อนนั่นเอาคะแนนบ่าจำวิดีโอนี้คือยอมใจจูนนั่นเอาคะแนนปันนั่งไอ้สังคมท่านนั่นเอาคะแนนหนังบานโยชบาร์ไฮบ่าโจ้มาครั้งชนะพันก่อนให้สตาร์ประธานเตี้ยกับบ้านได้บ่าโอเคออกคนจะร้านจูบคะแนนจมูกนาคาเกลเวนเนอร์เวกไกรไกรเป็นต่อเตี้ย